ឈានលើខារ៉ាអូខេកម្ពុជារដូវកាលទី1បាទពីរបបបេក្ខជនគូទី3ប៉ិនជាមិនធម្មតាមែនបាទបងប្អូននៅក្នុងស៊ីតយប់ផ្សាយសប្បាយចិត្តដោយឡាយបងប្អូននេះក៏បានបោះឆោតសម្រាប់ចិត្តហើយក្នុងចំណោមអ្នកទាំងពីរបាទរៀបចាក់យ៉ាហើយនៅស្អីគេបាទហើយប្រសង្ហារបស់យើងជលីខាងគេឥឡូវចង់សួរតិចអារម្មណ៍សង្ឃឹមអត់សង្ឃឹមបងសង្ឃឹមមកសោយណា Come on សង្ឃឹមណាចាំសង្ឃឹមអត់ធ្វើអីក៏ដោយត្រូវតែមានសង្ឃឹមបាទសង្ឃឹមដែរជួយបងឲ្យបានជោគជ័យណាខ្ញុំចប់មកលេងសកគប់មាន់ទៀតហ៎បើធម្មតាទេណាបើសិនតែយើងជាប់អាចទៅកាន់វគ្គ Final ដណ្ដើមទៅទឹកប្រាក់រហូតដល់ទៅ 33,333 ដុល្លារច្រើនណាអញ្ចឹងសូមជម្រាបជូនដល់ប្រិយមិត្តទស្សនិកជនថាវគ្គនេះគឺយើងវគ្គប្រកាសលទ្ធផលហើយរងចាំមើលតើតើនរណាគេដែលអាចបន្តទៅវគ្គផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយចាសសូមជម្រាបជូនហើយតានៅសប្តាហ៍ក្រោយគឺជាវគ្គផ្ដាច់ព្រាត់ប្រចាំរដូវកាលទី3នៃកម្មវិធី Killer Karaoke Cambodia អញ្ចឹងបើសិនជាណាដែលឈ្នះ3នាក់ត្រូវប្រកួតជាមួយនឹងបេក្ខជន3នាក់ដែលឈ្នះកាលពីសប្តាហ៍មុនសប្តាហ៍ទី13សប្តាហ៍ទី14ម្នាក់3បូកចូលគ្នាចំនួន6រូបដើម្បីទៅប្រកួតនៅក្នុងវគ្គ Final ហើយជម្រាបជូនតាយើងស្វែងរកតែម្នាក់ទេដែលជាម្ចាស់ជ័យលីពីនរដូវកាលទី3នេះដែលអាចនឹងឈ្នះនៅទឹកប្រាក់សរុបរហូតដល់ទៅ 33,333 ដុល្លារលេខ1លេខ2លេខ3លេខ3លេខ3 21អូខេសូមក្រុមការងារយកលទ្ធផលមកកាន់វេទិកាអបអរសាទរខ្លាំងខ្លាំងដល់គ្នាអូខេ1 2លេខ3មកបងដូចឆ្នាជ័យជំនះបេក្ខជនអាចបន្តទៅវគ្គផ្ដាច់ព្រាត់ប្រចាំរដូវកាលទី3នៃកម្មវិធី Killer Karaoke Cambodia បានទៅលើលេខ1លេខ2បាយទេបាយកជនទីទីបានមួយពីរពីរចាំយកអូហូទី3នៅក្នុងយប់នេះអ្នកឈ្នះគឺលោកកៅចាំយ៉ាឈ្នះក្នុងវិទ្យាសាស្ត្រឆ្លហែ2018ចូលរត់ទៅដល់កជនចារ្យាអូខេចាយ៉ាណាសบายចិត្តអត់បាយចិត្តអត់សบายបងសบายខ្លាំងណាស់ទោះបីជាឆក់បណ្ណាក៏ដោយមានបញ្ហាទេប៉ះវិយាសាបែបណាក៏ដោយក៏មិនឆ្លើយទៅទេដែរត្រូវតែទៅមុខបន្តទៀតព្រោះអីទឹកប្រាក់ច្រើនខ្លាំងមែនទេហ្នឹងហើយឥឡូវនេះភាពភ័យខ្លាចបានរសាយទៅបាត់អស់ហ្នឹងហើយនៅតែកម្មវិធីដែលយើងត្រូវតដើមលុយនៅសប្តាហ៍ក្រោយជាមួយនឹងជើងខ្លាំងតទៀតហើយចូលរួមសោកស្ដាយតែមិនល្អមើលដូចគ្នាប៉ុន្តែគ្រាន់តែដូចជាទស្សនិកជនគាត់មើលមកអស់ខិតខ្នាសុបាយជាងណាស់ណាណាគាត់ផ្ញើសារឲ្យទៅអូខេឥឡូវចេះមានអីចង់និយាយទៅកាន់បងប្អូននេះសូមអញ្ជើញបាទបាទជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហងមាសដែលបានផ្តល់កិត្តិយសឲ្យខ្ញុំបាទឡើងមកលេងក្នុងកម្មវិធី Killer Karaoke នេះរដូវកាលទី3បាទហើយក៏អរគុណបងទាំងពីរបាទអរគុណអញ្ជើញសិនអញ្ជើញទៀតជូនពរបងប្អូនជាងបាញ់តាំងពីដើមរហូតដល់ចប់កម្មវិធីហ្មងបាទណាឥឡូវយើងចិត្តចប់រដូវកាលទី3ហើយមើលសូមអមបត់ឲ្យយើងជៀងមកព្រោះទីទុកជាចំណងដៃសម្រាប់រដូវកាលទី3ណាអូខេអរគុណលោកគ្រូ2ណា3 Baby lock the door and turn the lights down low Put some music on that soft and slow Baby we ain't got no place to go I hope you understand ជុំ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 មើលបងឡងមើលបងសលេងមិនស៊ីមិនស្បៃស៊ីវិញតុងអាតុងអាសលេងតែធ្លាក់ឲ្យក្រុមធ្លាក់ឲ្យក្រុមតែធ្លាក់បងបញ្ចេញមើលអើធ្លាក់មុនហ៎1 2 3 Baby lock the door and turn the lights down low នេះស្បៃស៊ីណាBlah, blah, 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 blah,
រ៉ាប់អូខេអូខេតាប្រុសឡើងជិតមកអូខេចូលរួមសោកស្ដាយណាអូខេអរគុណអរគុណច្រើនសប្បាយចិត្តណាបាទសប្បាយមើលទៅវាដាច់ព្រាត់សប្ដាហ៍ក្រោយអាចសង្ឃឹមយកឆ្នាំបតិជន5អ្នកផ្សេងទៀតបានត្រូវតែសង្ឃឹមបងធ្វើអីក៏ដោយបើអត់សង្ឃឹមបាត់មកទេបាទឥឡូវមើលចង់ជួបវិញ្ញាសាអីមើលវិញ្ញាសាលើក្រោយបើថាឲ្យតែបានប៉ះផ្លែឈើទៀតខ្ញុំចូលចិត្តផ្លែឈើអេឥឡូវបានប៉ះមិនណាបាទឈ្នះប្រចាំសប្ដាហ៍ក៏ប្រកាសវិញ្ញាសាគប់មិនណាបាទបាទហើយមិនទេវិញ្ញាសាគេឆោតលហែសិនតែបន្លែផ្លែឈើយើងសុបាយហ្នឹងហើយតែយើងអត់ដឹងទេណាវគ្គ final មានវិញ្ញាសាផ្សេងបន្តទៀតអូខេប្រិមត្តទូរទស្សនិកជនឥឡូវនេះសម្រាប់វគ្គពាក់កណ្ដាលបាច់ប្រសប្ដាហ៍ទី14យើងរកឃើញហើយបេក្ខជន3នាក់ដែលអាចបន្តទៅវគ្គបាច់ប្រត់ប្រចាំរដូវកាលទី3នៅសប្ដាហ៍ក្រោយដូច្នេះសូមអញ្ជើញបេក្ខជននៅឆ្នាំចំនួន2រូបឡើងមកលោកវេទិកាយប់នេះកម្មវិធី Killer Karaoke Cambodia វគ្គពាក់កណ្ដាលបាច់ប្រត់បានរកឃើញបេក្ខជន3រូបដែលអាចបន្តទៅប្រកួតក្នុងវគ្គបាច់ប្រត់នាយប្រូចឈ្នះក្នុងវិញ្ញាសាកម្ពុជាអ្នកប្រយុទ្ធ2018លោកមាសលីឈ្នះក្នុងវិញ្ញាសារួមរញ្ជួយប្រលឹង2018លោកកែវចរិយាឈ្នះក្នុងវិញ្ញាសាឆក់លហែ2018បេក្ខជនទាំង3រូបនេះត្រូវប្រកួតប្រជែងគ្នាក្នុងវគ្គបាច់ប្រត់ជាមួយបេក្ខជន3រូបផ្សេងជាបន្តដើម្បីដណ្ដើមតំណែងជាជ័យលាភីក្នុងកម្មវិធី Killer Karaoke Cambodia រដូវកាលទី3ហើយពួកគេនឹងអាចឈ្នះប្រាក់រង្វាន់រហូតដល់ទៅ33,333ដុល្លារសហរដ្ឋអាមេរិកយ៉ាអីយ៉ាអូខេឥឡូវចាប់ដៃនេះមួយសិនចាប់ដៃនេះមួយសិនសឡាងជង្គង់គ្នាបាត់ឯងមិនទាន់ដឹងអីផងអូខេចាប់ដៃគ្នាមួយយើងបងស្រួលគ្នាព្រោះអីយើងសិតសង់តែជាអ្នកឈ្នះប្រចាំសប្ដាហ៍ទី14ដើម្បីទៅប្រកបអូមិនលេចទៀតទេគាត់បានចាប់នេះណាបាទអូខេអរគុណអាយ៉ាអរគុណជម្រាបជូនដល់អ្នកដែលបានលោកទៅធ្វើការប្រកួតតកានវគ្គ final ហើយយើងបានគ្រោះឃើញហើយសម្រាប់បេក្ខជនឆ្នាំនៅក្នុងសប្ដាហ៍ទី13ក៏ដូចជាសប្តាហ៍ទី14សរុបមកគឺចំនួន6រូបដើម្បីធ្វើការប្រកួតគ្នានៅក្នុងវគ្គ Final ដើម្បីដណ្ដើមនៅទឹកប្រាក់សរុបរហូតដល់ទៅ33,333ដុល្លារប្រិមត្តទស្សនិកជនរងចាំមើលតតានៅសប្តាហ៍ក្រោយវគ្គផ្ដាច់ប្រត់នៃកម្មវិធី Killer Karaoke Cambodia រដូវកាលទី3នរណានឹងខ្លាចទៅជាម្ចាស់ជ័យលាភីដែលបានទឹកប្រាក់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ឥឡូវនេះសូមជម្រាបជូនបងប្អូនណាសប្តាហ៍ក្រោយជាបន្តទៀតយើងឈានចូលមកដល់វគ្គ Final ហើយដែលជាការប្រកួតគ្នានៅក្នុងរដូវកាលទី3វគ្គចុងក្រោយនេះហើយអ្វីដែលសំខាន់បំផុតសូមចូលរួមដល់បងប្អូនទាំងអស់ទូទាំងប្រទេសយើងការពារអភិរក្សនិងការពារទុនធានធម្មជាតិរបស់យើងមានប្រៃឈើមានសត្វព្រៃទាំងអស់គ្នានឹងអ្វីដែលសំខាន់បំផុតនៅក្នុងកម្មវិធី Killer Karaoke K1 នេះយើងមានគោលបំណងសំខាន់ដើម្បីចូលរួមគ្រូជួយបង្ហាញដល់បងប្អូនកូនចៅជំនាន់ក្រោយបានឃើញដើម្បីយើងការពារអភិរក្សទាំងអស់គ្នាបាទទាំងអរគុណដល់បេក្ខជនទាំងអស់ត្រៀមលក្ខណៈណាត្រៀមលក្ខណៈជួបគ្នានៅសប្តាហ៍ក្រោយជាបន្តទៀតជាមួយនឹងបេក្ខជន3រូបផ្សេងទៀតវាក្រោយអូខេបាទសម្រាប់ពេលនេះយើងខ្ញុំសូមអរគុណសូមគោរពលា